ខាងព្រះតរនៅខាងព្រមទាំងបាត់តោដែរក៏សូមអរគុណហើយគុសាណៃតោហើយតោតបៃវិញណាសូមអរអរថាផ្លាច់អរលោកផាសហោរបស់ព្រះមេតោហើយចាប់តោបើយបាទតាមព្រៀងទៅហើយដល់តាមព្រឹកខ្លួនអីទីទួលទៅហើយណាអត់ចូលចាក់អីទេបាទរីរីទៅតាទៅចង់ស្អាតស្អាតបាទចង់ទីទៅក៏បានបាទហើយបងប្អូនថាប្រុសប្រុសពីដើមបាទស្អាតណាបាទពីដើមនឹងយើងមិនខុសបាទយើងកាត់ម្ដងដល់មួយខែបាទមកយកទៅរីទៅI'm sorry.
អីបងបងអោអត់ស្រឡាញ់អត់អើបងស្រឡាញ់ជួយថែរក្សាទាំងអស់គ្នាចឹងបាទអញ្ចឹងយ៉ាងទីយើងមានដំណឹងថាមកយើងថាបែបនេះអូខេខ្ញុំសួរក្តៅគ្រប់ទីទីអ្នកដំណើរ3អ្នកបានចូលឈប់សម្រាកក្រោមម្លប់ឈើជីកក្បាលជ្រុំមួយហើយនាំគ្នាចូលទៅអាស្រ័យទឹកជ្រោះដល់ត្រាយងនោះនៅពីលើប្រភពនៃទឹកនេះមានស្លាកថ្មមួយចារឹកជាអក្សរថាសូមឲ្យទឹកជ្រុំនេះបានជាតួយ៉ាងដល់មនុស្សគ្រប់គ្នាបងនៃមានត្រៃមកយ៉ាងល្អតបទៅទីនេះគេគំរូអ្នកដំណើរមានខាងរាក់ត្រៃតោបងពេញលើតាតាមលោកត្រៃនេះចំណាញ់ចំណាញ់ហ៎